ងធ្វើបីមិនចាស់អញចុះបើអាអេនេះថាតែមួយតាំងពណ៌អេបើអាលុយនោះឃើញបីចុយលុយនេះតែលុយស្រីណាចុយវិញទៅ300អានឹងគេញុកទៅទៅលាក់ចុយយ៉ាឯងនេះបាទអត់តាមមកពីនេះត្រឡប់ទេមិនត្រឡប់ទៅចុះមិនចឹងខេកញ៉ៃម្ដងខេកញ៉ៃកាច់កាច់2 3បានបោះចេញមកបានតតបានបានអត់ទេគេប្រតែស្អីបាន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 ទេបាទមិនលៀងដល់តែលំទឹកនឹង